សាលារៀនសុវណ្ណភូមិជាសាលាចំណេះទូទៅខ្មែរធំជាងគេនិងល្អជាងគេនៅកម្ពុជានាងខ្ញុំសូមគោរពគណៈបតីគណៈកម្មការលោកគ្រូអ្នកគ្រូត្រង់ទាំងអ្នកអាណាព្យាបាលសិស្សនិងសួស្តីទៅកាន់មិត្តសាលោកសិស្សទាំងអស់ជាទីគោរពរាប់អាននាងខ្ញុំឈ្មោះម៉ៃវតីចរិយាមានអាយុ9ឆ្នាំរៀនថ្នាក់ទី3នៃសាលារៀនសុវណ្ណភូមិទីតាំងទី22ក្រុងប៉ោយប៉ែតទី2ក្រុមរបស់នេះខ្ញុំមានគ្នាបើអ្នកគឺនេះខ្ញុំតើបងស្រីត្រីលក្ខេនិងបងស្រីដានីទេវីថ្ងៃនេះក្រុមរបស់នេះខ្ញុំពិតជាមានសេចក្តីរំភើបនិងរីករាយយ៉ាងខ្លាំងដែលមានឱកាសមកឈរនៅលើឆាកដ៏អស្ចារ្យមួយនេះដើម្បីបកស្រាយនៅប្រធានបទមួយដែលមានចំណងជើងថាទីក្រុង Digital ប្រកបដោយភាពបៃតងសូមអង្គពិធីតែមួយទីទីសម្រាប់ដូចតទៅប្រទេសលើពិភពលោកនាសតវត្សទី21តែវិទ្យាកំពុងមានតួនាទីសំខាន់ក្នុងជីវិតមនុស្សការរីកចម្រើននៃអ៊ីនធឺណិតបញ្ញាសិប្បនិម្មិតនិងប្រព័ន្ធឆ្លាតវៃបានធ្វើឲ្យទីក្រុងជាច្រើនប្រែប្រួលទៅជាទីក្រុង Digital ទោះជាណាណាក្តីការអភិវឌ្ឍត្រូវតែផ្សំភ្ជាប់ជាមួយនឹងការការពារបរិស្ថានអាស្រ័យឲ្យនេះហើយទើបមានប្រធានបទមួយបានលើកឡើងថាទីក្រុង Digital ប្រកបដោយភាពបៃតងតើទីក្រុង Digital ប្រកបដោយភាពបៃតងត្រូវមានអ្វីខ្លះដើម្បីជាប្រទីក្នុងការបកស្រាយប្រធានបទខាងលើនេះឲ្យកាន់តែក្បោះក្បាយខាងទៀតនោះយើងបំពេញស្វែងរកពាក្យគន្លឹះជាមុនសិនពាក្យទីក្រុង Digital មានន័យថាជាទីប្រជជនជនសម្បូរបែបមានអាជីពខ្ពស់ទំនើបបច្ចេកវិទ្យាឆ្លាតវៃពាក្យបៃតងសំដៅលើភាពងាយស្រួលបំព្រងមានដើមឈើស៊ុំការមានខ្យល់បរិសុទ្ធសរុបមកប្រធានបទរបស់យើងទីក្រុង Digital ប្រកបដោយភាពបៃតងមានន័យថាជាទីក្រុងដែលមានអាគារខ្ពស់ទំនើបបច្ចេកវិទ្យាឆ្លាតវៃដើម្បីលើកកម្ពស់គុណភាពជីវិតសម្រាប់បម្រើការក្នុងការធ្វើការងាររួមផ្សំជាមួយភាពស្រស់បំព្រងមានដើមឈើតូចធំពេញទីក្រុងជាកិច្ចបន្តនេះខ្ញុំសូមប្រកបភារកិច្ចជូនបងស្រីត្រីលៀងហើយដើម្បីបកស្រាយបន្តចាសសូមអរគុណបងស្រីជាការពិតណាស់ទីក្រុង Digital ប្រកបដោយភាពបៃតងគឺជាទីក្រុងដែលប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យាដូចជាកាមេរ៉ាឆ្លាតវៃរៀបចំប្រព័ន្ធគ្រប់គ្រងចរាចរណ៍ប្រព័ន្ធគ្រប់គ្រងសេវាកម្មសាធារណៈការប្រើប្រាស់រថយន្តឆ្លាតវៃសម្រាប់ដំណើរការក្នុងក្រុងការកាត់បន្ថយការកកស្ទះចរាចរណ៍ការដាំដើមឈើតាមសួនសាធារណៈរៀបចំសួនសាចម្រុះប្រព័ន្ធលូបង្ហូរទឹកកាកស្ងោរឧបករណ៍វាស់វែងក៏ដើម្បីខ្យល់ដើម្បីធ្វើឲ្យការរស់នៅមានភាពងាយស្រួលនិងមានប្រសិទ្ធភាពជាកិច្ចបន្តនាងខ្ញុំសូមប្រកបភារកិច្ចទៅកាន់បងស្រីដានីទេវីដើម្បីបកស្រាយបន្តចាសសូមអរគុណបងស្រីជាមួយគ្នានេះដែរទីក្រុងបែបនេះតើសំខាន់លើការប្រើប្រាស់ថាមពលកកើតឡើងវិញដូចជាថាមពលពលព្រះអាទិត្យនិងថាមពលខ្យល់ការកាត់បន្ថយកាកសំណល់និងការកែច្នៃឡើងវិញអត្ថប្រយោជន៍នៃទីក្រុង Digital ប្រកបដោយភាពបៃតងមានច្រើនដូចជាការកាត់បន្ថយការបំពុលខ្យល់ការសន្សំថាមពលការកាត់បន្ថយចរាចរណ៍ទៅរឹងនិងការ
សរុបមកទីក្រុង Digital ប្រកបដោយភាពបត់ទៅគឺជាទិសដៅសំខាន់សម្រាប់ថ្ងៃអនាគតដូច្នេះប្រទេសនីមួយៗគួរតែខិតខំអភិវឌ្ឍទីក្រុងរបស់ខ្លួនឲ្យក្លាយជាទីក្រុង Digital ប្រកបដោយភាពបត់ ជាកិច្ចបញ្ចប់នេះខ្ញុំសូមគោរពជូនពរគណៈស្ថាបតីគណៈកម្មការលោកគ្រូអ្នកអាណាព្យាបាលសិស្សបងប្អូនសិស្សានុសិស្សឲ្យជួបតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីគ្លៀងគ្លាតឡើយសូមអរគុណ សាលារៀនសុវណ្ណភូមិជាសាលាចំណេះទូទៅខ្មែរធំជាងគេនិងល្អជាងគេនៅកម្ពុជា